ឥឡូវមនុស្សឥឡូវមនុស្សស្អីឥឡូវក្មេងអាយុ20 21ហ្នឹងគាត់និយាយមកលក្ខណៈថាភ្លក់ពេញពេញមាត់អញ្ចឹងណាវាមិនដូចមនុស្សអឺកាលពីជំនាន់មុនលក្ខណៈថាមិនសូវជាយល់ដឹងអារឿងស្នេហាអីចាដូចខ្ញុំអីបាទនេះក្បាលកាចាស់កាចាស់ហ្នឹងមានប្តីហ្នឹងចេះតែមានទេអត់មានដឹងថាអីស្នេហាអីស៊ីជម្រៅអីណាអូអត់ទេ ធម្មតាធម្មតាតាក់ទងគ្នាធម្មតាហើយក៏ការជាមួយគ្នានឹងអត់មានដឹងថាភ្លក់អីណាណីពេញទឹកពេញដីហ្នឹងអត់ទេគ្រាន់ថានិយាយគ្នាសាកចិត្តគ្នាអីបើរឿងថាភ្លក់ហ្នឹងអត់ដែលបានភ្លក់សោះឥឡូវកូនពីរបានហើយឆាកជីវិតមនុស្សយើងយើងមិនចាំបាច់តែភ្លក់ទេអ្នកខ្លះគេស្គាល់គ្នារយៈពេលត្រឹមតែ10ថ្ងៃ20ថ្ងៃគេរៀបការ ក៏មិនប្រកាសថាគូជីវិតនឹងខុសអ្នកខ្លះខ្សែគប់គ្នារយៈពេល5ឆ្នាំ10ឆ្នាំការបានតែមួយខែពីរខែលែងគ្នាក៏វាមានដែរអញ្ចឹង រៀបសួរពុកម៉ែបងប្អូន អាទ្រឹស្ដីស្នេហាគ្មានណាគេខ្លាំងជាងណាគេ ថ្ងៃនេះមក ខ្ញុំជឿជាក់ថាអញ្ចឹង លេងចាស់អ៊ំនៅខេត្ត ព្រោះអីมันប្រកាសថាអាយើងតាក់ទងគ្នាយូរនឹងល្អគេអ្នកតាក់ទងគ្នានឹងឆាប់មិនល្អ គាត់ថា ខ្ញុំអត់ជឿជឿលើកម្មលើផលអាហ្នឹងជឿច្រើនជាង អូន1500ទា បើបុណ្យយើងសាងមកល្អគឺវាល្អហើយតែបើបុណ្យយើងសាងមកមិនល្អគឺវាមិនល្អទេអាហ្នឹងវាអាស្រ័យលើបុណ្យយើងពីមុនមកថាយើងធ្វើមកហ្នឹងបានបែបណាអាហ្នឹងខ្ញុំជឿច្រើនជាង តែបើថាភ្លក់ដើម្បីឲ្យដឹងថាមនុស្សប្រុសហ្នឹងបែបណាខ្ញុំមិនជឿទេព្រោះអីមនុស្សប្រុសពេលដែលយើងមិនទាន់បានគ្នាជាប្តីជាប្រពន្ធគេយកចិត្តទុកដាក់យើងគេ take care យើងគេតាមចិត្តយើងសពគ្រប់បែបយ៉ាងហើយយើងនឹងមិនលងតែដល់ពេលដែលគេបានយើងគេការហើយជាមួយយើងគេមិននៅបច្ចេញអេយ៉ាប័តនឹងបែបហ្នឹងណាហើយយើងជាមនុស្សស្រីហ្នឹងក៏អញ្ចឹងដែរកាលដែលមិនទាន់បានគ្នាយើងមិនរៀបរឹកទៅដល់ពេលដែលយើងបានគ្នាជាប្តីជាប្រពន្ធហើយយើងមិនអាឡ័យតែរៀបរឹកអីអញ្ចឹងណាយើងក៏ពេលខ្លះយើងហ្នឹងក៏ដូរចរិតដែរមិនមែនដូរតែគេទេអញ្ចឹងហើយបានថាមិនបាច់ភ្លក់ទេតាបុនយើងមកមិនយើងអញ្ចឹងហើយខ្សែគប់គ្នាមើលចិត្តគ្នាធម្មតាទៅបានហើយមិនបាច់ភ្លក់រសជាតិទេព្រោះអីវាមិនតណាលើសហ្នឹងទេតាបុនយើងល្អយើងជួបតែអ្នកដែលល្អល្អគេស្រឡាញ់យើងគេឲ្យតម្លៃយើងគេខ្លាចយើងឈឺចាប់ប៉ណ្ណឹងមក OK បាទទៅហើយគេខំប្រឹងរកស៊ីគេមិនទុកយើងចោលជីវិតគ្រួសារមានអីមានក្តីសុខពេញបរិបូរណ៍ហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងទេបងប្អូនអរគុណជម្រាបលា ទារាងសសអា